ជាសួរបងប្អូននេះសោះគុំកានមករៀនភាសាការ៉េថ្នាក់បុយកោក្រុមរត់របស់យើងតោះឥឡូវជួយដល់បុយកោថ្មីទម្រង់អេកេហាន់ថេននិងទម្រង់កេហើយបុយកោនេះនៅក្នុងសភើសាវគឺនៅមេរៀនទី11បុយកោទី1អញ្ចឹងសិក្សាជាមួយគ្នាតាអេកេហាន់ថេននិងកេដែលពាក្យទាំង3នេះយើងប្រែបានដូចគ្នាថាចំពោះទៅកាន់ដូចគ្នាគ្រាន់ថាអេកេនិងហាន់ថេយើងប្រើជាមួយនឹងមនុស្សវ័យប្រហែលយើងឬក៏អ្នកក្មេងជាងយើងហើយគេយើងប្រើទៅកាន់មនុស្សចាស់ឬក៏តកែឬក៏និយាយពាក្យគួរសមណាតើនេះដល់ពេលនិយមអីគេដាក់ហេងវីយ៉ងយ៉ាងផានិនថេសាងីមឺណាថាណទេសាយងហេលហេងវីសកម្មភាពយ៉ងយ៉ាងអតិពលឬអតិពលតើនេះដល់ពេលផតាទទួលអញ្ចឹងផយ៉ងយ៉ាងផតាទទួលអតិពលថេសាងសម្រាប់គឺដើម្បីយ៉ាងប្រាំពីរខ្ញុំប្រែថាសម្រាប់ក៏បានដើម្បីក៏បានណាថាណេទេសាយងហេលប្រើខណៈពេលអញ្ចឹងយើងនៅប្រើខណៈពេលបង្ហាញសម្រាប់ការទទួលឥទ្ធិពលនៃសកម្មភាពអ្វីមួយមានថាម៉េចយើងប្រើសម្រាប់ទទួលឥទ្ធិពលថាយើងឲ្យទៅកាន់ណាម្នាក់អាហ្នឹងយើងនិយាយថាទទួលឥទ្ធិពលទទួលឥទ្ធិពលពីអ្វីមួយនៅលើសកម្មភាពអ្វីមួយតើនេះយើងមកគេឲ្យមកយើងអ្នកទទួលនឹងមានប៉ុណ្ណាតែបើយើងបញ្ចូលជាភាសាខ្មែរវិញថាទម្រង់អេគេនឹងហាន់ថេគេហ្នឹងគឺយើងប្រើសម្រាប់ជូនរបស់វ័យមួយទៅកាន់នរណាម្នាក់តើអ្នកនរណាតើឥឡូវដើម្បីងាយស្រួលកាន់បន្ថែមពីវិជ្ជករបស់យើងយើងទៅមើលសភើវិជ្ជករជាមួយគ្នាហើយចាំយើងបកមកធ្វើលំហាត់វិញតើអញ្ចឹងនៅនេះទម្រង់អេកែនិងកែហើយយើងមើលលំហាត់ជាមួយគ្នាដែលយើងអាចប្រើថាចំពោះក៏បានដល់ក៏បានទៅកាន់ក៏បានភាសាខ្មែរយើងណាយើងមើលនិយមន័យគេថាទម្រង់អេកែកែជាឈ្នប់ឈ្នប់គឺភាសាករេឈូសាដែលគេប្រើជាមួយនឹងមនុស្សសត្វដែលទទួលរងអំអំពើអញ្ចឹងដល់ពេលយើងបញ្យល់ជាខ្មែរបញ្យល់បែបនេះងាយស្រួលជាងដល់ពេលបញ្យល់ជាភាសាករេហ្នឹងគេថាបង្ហាញពីខណៈពេលដែលទទួលរងអំអតិពលពីសកម្មភាពអ្វីមួយអញ្ចឹងគឺទទួលរងអំពើនឹងឯងតើទទួលរងអំពើគឺទទួលរងសកម្មភាពនឹងឯងបន្តមកក្នុងការនិយាយក្នុងការនិយាយគេច្រើនប្រើទម្រង់ហាន់ថេតើនេះជាងទម្រង់អេកេនិងកេអញ្ចឹងអាទម្រង់ហាន់ថេហ្នឹងក៏គេប្រើទម្រង់អេកេហ្នឹងក៏គេប្រើគឺវាមានដូចគ្នាហើយកន្លែងនេះខ្ញុំសរសេរបាត់ខ្យុកមួយមានខ្យុកពីរបន្តិចអរគុណព្រោះកេបែបនេះអូអូសំតូកេបែបនេះអញ្ចឹងមានថាទម្រង់អេកេទម្រង់កែហ្នឹងក៏ស្មើទម្រង់ហាន់ថេដែរនៅក្នុងសភើយើងដាក់3តែក្នុងសភើខ្ញុំនេះខ្ញុំដាក់តែ2ទេហើយខ្ញុំបញ្ជាក់នៅខាងក្រោមនេះបន្តមកទម្រង់អេកែនិងទម្រង់ហាន់ថេគេប្រើបានតែជាមនុស្សនិងសត្វប៉ុណ្ណោះតើណាមានន័យថាប្រើមនុស្សក៏បានសត្វក៏បានហើយបើសិនជាបងប្អូនចង់ប្រើជាមួយនឹងរុក្ខជាតិឬក៏វត្ថុឬក៏ទីកន្លែងយើងប្រើអេតើណាហើយករណីដែលយើងប្រើទៅកាន់មនុស្សចាស់ដូចជាជូនឲ្យឬក៏ធ្វើឲ្យមួយទៅកាន់មនុស្សចាស់នោះយើងប្រើទម្រង់កែដែលយើងនិយាយថាចំពោះណាប៉ុន្តែនិយាយជាលក្ខណៈគួរសមទៅដល់គ្នាយើងមិនចំណាំថាបើសិនជាប្រើជាមួយសត្វឬក៏មនុស្សដែលមានឋានៈស្មើយើងឋានៈទាបជាងយើងយើងប្រើអេកែឬក៏ហាន់ថេនៅកន្លែងនេះយើងប្រើអេកែឬក៏ហាន់ថេបន្តមកបើសិនជាបងប្អូនប្រើជាមួយនឹងទីកន្លែងយើងប្រើអេមែនទេប៉ុន្តែបើសិនជាបងប្អូនប្រើជាមួយមនុស្សចាស់ប្រើទៅកាន់មនុស្សចាស់ដូចជាសអអូម៉ូនីមកែសនមូរធឺរាយោមែនទេអញ្ចឹងម្ដាយយើងប្រើកែអញ្ចឹងចាំតែប៉ុណ្ណឹងទៅបាទហើយតើដល់នេះចាំថាបើមនុស្សចាស់យើងប្រើកែសត្វវត្ថុឬក៏មនុស្សឋានៈស្មើយើង
ទៀបជាងយើងខ្ញុំប្រើ A គេហាន់ថេហើយបើសិនជាវត្ថុខ្ញុំប្រើ A តោះណាអូខេឥឡូវយើងមើលឧទាហរណ៍4នៅខាងក្រោមនេះជាមួយគ្នាទី1គេថាយ៉ងហូស៊ីកាអានេគេសុនមូរឈុំនីតាមែនទេគេថាលោកយ៉ងហូនេះបានឲ្យកាដូទៅកាន់ប្រពន្ធអញ្ចឹងប្រពន្ធយើងឋានៈស្វាយើងគេមែនអញ្ចឹងព្រោះអេកែធម្មតាដល់ពេលបន្តមកឋានាខាស៊ីគេថាឋានាខាស៊ីកាសុនជិងលីមកែគូស៊ឺទូរីបនីតាមែនទេមិនថាម៉េចឋានាខាស៊ីហ្នឹងគាត់ជូនផ្កាទៅកាន់អីគេដែរអ្នកគ្រូមែនសុនសេងនេះអ្នកគ្រូអញ្ចឹងយើងអ្នកគ្រូគាត់ថ្នាក់ខ្ពស់ជាងយើងអញ្ចឹងយើងប្រើកែជាគួរសមទី3ឆាយាស៊ីកាឆេស៊ីកាស៊ីអេគេអ៊ីមែលប៉ុណេយ៉ូមែនគេថាឆាយាស៊ីបានផ្ញើអ៊ីមែលទៅកាន់ឆេស៊ីកាអញ្ចឹងឆេស៊ីកាមិត្តភក្តិបងគាត់អញ្ចឹងយើងប្រើអេគេធម្មតាតោះនេះមួយចុងក្រោយគេថាសំសិនីមកែថោហាត់សែនទ្រែកែហាន់គូកោរឺការឺឈីមនីថាអញ្ចឹងថាអ្នកគ្រូគាត់បង្រៀនភាសាក្រែទៅកាន់សិស្សអញ្ចឹងនេះអេកែធម្មតាពូសិស្សហើយគ្រូអញ្ចឹងគ្រូនិយាយគឺអេកែហ្នឹងឯងតើអ្នកគ្រូប៉ុណ្ណឹងអញ្ចឹងអេកែខ្ញុំថាចំពោះដល់ទៅកាន់អញ្ចឹងយើងអាចប្រើបែបហ្នឹងតើអ្នកនេះឲ្យរបៀបប្រើដាក់នៅខាងក្រោយនាមអូខេតោះអញ្ចឹងយើងបកទៅមើលសិភើរបស់យើងវិញតោះអញ្ចឹងយើងមើលនៅកន្លែងនេះឧទាហរណ៍ថាអង់ជេឡាស៊ីនូវេគេឆន្លារឺហេសៃអមែនគេថាអង់ជេឡាស៊ីតើបានខលទូរស័ព្ទទៅកាន់ណូណាដល់ពេលអង់ជេឡាក៏និយាយថាធុងសែងគេឆន្លារឺហេសៃអមែនបានខលទូរស័ព្ទទៅកាន់ធុងសែងបូនប្រុសមែនទេអញ្ចឹងបូនចេះប្រែថាទម្រង់អតីតកាលនេះបានអញ្ចឹងទម្រង់អតីតកាលយើងរៀនរួចហើយអត់អត់តោះដល់មកជាមួយបន្តអាបជីកែសេងស៊ីនសនមូលប៉ុណេសតយោមែនគឺថាតើបានមេតាបានផ្ញើកាដូខួបកំណើតចំពោះឪពុកឬនៅមែនតើតើបានផ្ញើកាដូទៅកាន់ឪពុកនឹងឯងខ្លួនណាស់ហើយនៅអញ្ចឹងក៏បានដែរអញ្ចឹងនឹងឃើញអាបជីឪពុករបស់យើងអញ្ចឹងយើងនិយាយគូសំគឺខ្ញុំបើកែតើបែណែអ៊ូស៊ឺប៉ុណេសតយោបានផ្ញើសំរិះបងពាក់តាយាយតែបន្ទាប់គ្រួងឈិនគួនទេអ៊ីមែលសរសេរមែនទេតែបានសរសេរអ៊ីមែលទៅកាន់មិត្តភ័ក្តិនៅស្រុកកំណើតអញ្ចឹងមិត្តភ័ក្តិយើងប្រហាន់ទេមែនទេហាន់ទេឬក៏អេគេអញ្ចឹងគឺបានដូចគ្នាយល់ទេតោះនេះកន្លែងហ្នឹងអូខេតោះឥឡូវយើងខាងក្រោមនេះគេដាក់ឲ្យយើងមើលអេគេហាន់ទេគឺយើងប្រើជាមួយធុងសែងជាមួយឈិនគូមែនទេឬក៏ជាមួយនឹងសត្វដូចជាខេខាងអាជីហាន់ទេគេកាងអាជីអេកេអញ្ចឹងយើងអាចប្រើបានដូចគ្នាជាមួយសត្វហ្នឹងណាយើងធុងសែងអេកេធុងសែងអានថេឈិនគួយអេកេឈិនគួនថេប្រើបានដូចគ្នាពីរហ្នឹងប៉ុន្តែជាមួយមនុស្សចាស់យើងត្រូវប្រើកែដូចជាសុនស៊ីនីមកែហាល់ម៉ូនីកែអញ្ចឹងណាអញ្ចឹងបងប្អូនចាំកន្លែងហ្នឹងទៅគឺបានហើយតោះដល់គ្នាតោះឥឡូវយើងដល់លំហាត់គេថាអ៊ីសរ៉ាមុននូគួយអេកេម៉ូហេអូណាតាមនុស្សម្នាក់នេះគាត់ធ្វើអ្វីទៅកាន់ដោណានូគួយគេទៅកាន់ដោណាដល់ពេលម៉ូហេលតើធ្វើអ្វីអញ្ចឹងតើធ្វើអ្វីទៅកាន់ដោណាតើដល់គ្នាតើបកប្រែយាគីពូសេលសូមសាឡបងនេះយាយយើងមើលគិសួរជិលគីកានូគួយគេចូលដែរចាំងើចោយតើតើស៊ឺគីនឹងឲ្យលិខិតអញ្ជើញទៅកាន់ដោណាចូលដែរចាំងខ្ញុំប្រែថាលិខិតអញ្ជើញតើលិខិតអញ្ជើញបើសិនជាថ្ងៃកាលយើងអាចធៀបការមែនទេអញ្ចឹងអាហ្នឹងឯងឈុតតែឆាំង
តែជីបការគេហៅផ្សេងឆុងឆប់ចាំងផ្សេងហ្នឹងតែឈួតតែចាំងនេះលិខិតអញ្ជើញមិនទាន់ទេបើពាក្យអភិភាគហៅឆុងឆប់ចាំងតោះដល់ពេលនេះគេថាស៊ឺគីឈិនងូស៊ឺគីហ្នឹងមកប្រាប់គាត់ឈួតតែយ៉ាងឈូតាឲ្យលិខិតអញ្ជើញឈិនងូគេឈួតតែយ៉ាងឈរយោមែនឲ្យលិខិតអញ្ជើញទៅកាន់មិត្តភ័ក្តិតោះណែយ៉ាងគេឲ្យយើងសាក់លបងនិយាយដល់យកទម្រង់អេគេនិងទម្រង់កែម៉ូនីនិយាយតោះឥឡូវយើងមកអ៊ីលបនអ៊ីរិងស៊ីនិងធុងសែងមែនអ៊ីមែលរឿងពូណែថាផ្ញើអ៊ីមែលយ៉ាងយ៉ាងថ្មីអ៊ីរិងស៊ីកាធុងសែងអេគេឬក៏ធុងសែងហាន់ថេអ៊ីមែលឬពូណែសយោមែនពូណែយោគឺទម្រង់បច្ចុប្បន្នមែនពូណែយោធម្មតាបានហើយយ៉ាងឡើយនេះយើងដាក់ថ្មីអ៊ីរិងស៊ីកាស៊ីកាធុងសែងអេគេឬក៏យើងអាចប្រើមួយទៀតធុងសែងហាន់ថេមែនណាអន្តែអ៊ីមែលមេរឺអូសំទោសខអ៊ីមែលឬពូណេយោមែនយើងយើងសេបឯងហ្នឹងគឺបានហើយតោះនេះសំខាន់បងប្អូនចេះប្រើធុងសែងយើងប្រើអេគេហន្តែបើលោកអឺលោកជាសាយ៉ាងនេះឬក៏លោកឪពុកយើងប្រើគេយើងនិយាយមើលឡើងរ៉ាហ៊ូម៉ាន់គាត់ថារ៉ាហ៊ូម៉ាន់ស៊ីសាយ៉ាងនេះមែនតកែអញ្ចឹងអីគេសាយ៉ាងនេះកែឆនវ៉ារឺហេយូមែនទេខោទូសັດតកាន់លោកថៅកែវិបុតកែគាត់គ្រប់បាត់ទីមែនទេអញ្ចឹងខ្ញុំក៏កែចំពោះលេខ3គេថាសុងមីននិងអូម៉ូនីសុងមីននិងបណ្ដាអញ្ចឹងអូម៉ូនីកែឬក៏អូម៉ូនីកែសុនមូរឺធឺរាយូមែនទេបានជូនកាដូទៅកាន់អ្នកបណ្ដាអញ្ចឹងខ្ញុំព្រោះកែតើអ្នកនេះចូលបងប្អូនអាចសរសេរបំពេញឬក៏រៀននិយាយបើសិនជាអាចបងប្អូនមានសភើសរសេរមួយហើយសរសេរលំហាត់ទាំងអស់នឹងអនុវត្តសរសេរបងប្អូននឹងចាំបន្ថែមតើអ្នកនេះតោះអញ្ចឹងលេខ2យករបូនឹងនូវឯកចាជូឆនវ៉ៃអូតើតើអ្នកនរនេះជាញឹកញាប់ខលទៅកាន់នរណាចាជូជាញឹកញាប់មែនទេហើយនូវឯកទៅកាន់នរណាឆនវ៉ៃអូខលទូរស័ព្ទអញ្ចឹងតើអ្នកទាំងអស់គ្នាជាញឹកញាប់ខោទូរស័ព្ទទៅកាន់នរណាហើយបើសិនជាយើងចេះពាក្យអស់ហើយយើងអាចថាតើអ្នកតានាងនិយាយទូរស័ព្ទញញក់ទៅនរណាគេយ៉ាងគេពុះសៀវសូមសាក់លបងនេះនិយាយយើងបងប្អូននិយាយទូរស័ព្ទញញក់មួយណាគេបងប្អូនអាចនិយាយបានឈិនគួនថេចាជូឆនដារហេអអានេមយននភូមិនិមគេចាជូឆនណាហេអអញ្ចឹងក៏បានដែរតើអ្នកនរណាយើងសាក់និយាយបានម្នាក់មួយម្នាក់ពីរមកជាការអស់តាំងចឹងដែលមានប៉ុណ្ណឹងតោះឥឡូវយើងចូលទៅធ្វើនៅក្នុងសភៅ Income Check សភៅលំហាត់ជាមួយគ្នាដើម្បីឲ្យបងប្អូនកាន់តែស្គាល់នៅក្នុងទម្រង់វេយ្យាករណ៍របស់យើងទម្រង់ AK Hunter និងទម្រង់ K ជាមួយគ្នាតាំងចឹង Ilbon Ilbon គេដាក់ថាថៅមុនចាងឯ Almazin Gossel Corusel មានសូមជ្រើសរើសឲ្យបានត្រឹមត្រូវមានសូមជ្រើសរើសបញ្ជូនក្រាប់ឲ្យបានត្រឹមត្រូវនឹងឯង Almazin Got មានថាអ្វីដែលត្រូវមែនទេអ្វីដែលបងប្អូនដឹងថាត្រូវណាតោះទី1ឈិនគូកាណាឆនវ៉ារឺហេសយោមែនឈិនគូហាគូណាអញ្ចឹងមិត្តភ័ក្ដិមែនមិត្តភ័ក្ដិនឹងគ្នាអញ្ចឹងយើងប្រើអេកេកេឬក៏អេសោគឺយើងប្រើអេកេមែនអញ្ចឹងឈិនគូកាណាអេកេឆនវ៉ារឺហេសយោមែនណាមិត្តភ័ក្ដិបានខលមកកាន់ខ្ញុំមែនមិត្តបើយើងនិយាយសួរស្ដាប់មួយទៀតមិត្តភ័ក្ដិបានខលមកខ្ញុំទី2ចូលនឹងអូម៉ូនីកូជឺទ្រិយសាយអូមែនទ្រិយដាជូនមែនជូនគូ
ផ្កាមែនទេបានជូនផ្កាបានជូនផ្កាទៅកាន់ណាគេទៅកាន់អ្នកអ្នកមតាយខ្ញុំមានថាខ្ញុំបានជូនផ្កាទៅកាន់អ្នកម្ដាយយើងចំពោះខ្ញុំប្រាប់ចំពោះទៅកាន់ហ្នឹងពាក្យគួរសមសម្រាប់ប្រើជាមួយអមូនីហាឡាបូជីហាឡាមូនីយើងពីដែរគឺពាក្យកែម្នាក់យើងច្រើននោះអមូនីកែគូសលទូរស័ព្ទហើយមែនខ្ញុំបានទិញផ្កាទៅជូនអ្នកម្ដាយតោះលេខ3ជា친구들이 할아버지 មែន 할아버지 인사를 했어요 មែន មាតាបងខ្ញុំទាំងអស់នឹងគាត់បានគោរពទៅកាន់លោកតាមែនគោរពបើយើងនិយាយសួស្ដីបន្តិចថាមាតារបស់ខ្ញុំទាំងអស់បានជម្រាបសួរទៅកាន់លោកតាមែនអញ្ចឹង인사들이 인사하다គឺខ្វាយជម្រាបសួរមែនជម្រាបសួរតែយើងប៉ះគោរពទៅទេក៏បានតែគោរពមានច្រើនអញ្ចឹងយើងប៉ះថាមាតារបស់ខ្ញុំបានជម្រាបសួរបានសំពះទៅកាន់លោកតាអញ្ចឹងក៏បានដែរញ៉ឹងហាឡាបូជីជំនឿចាស់យ៉ាងបើអីកែមែនហាឡាបូជីកែមែនហាឡាបូជីកែតោះសាបនធុងសេងមែនសេងអ៊ីលសនមូលជួសយមែនមែនបានឲ្យកាដូគុំណាត់ទៅកាន់ណាគេដល់ខ្ញុំទៅកាន់ណាគេដែរធុងសេងញ៉ឹងយកពីអីហាន់ថែមែនហាន់ថែធុងសេងហាន់ថែសេងអ៊ីលសនមូលជួសយមែនតោះអញ្ចឹងបួនមានប៉ុណ្ណឹងសឹងថាមកចេះធ្វើមែនដល់ខ្ញុំតោះទី2그림을보고보기와같이대화를완성하세요네솜머루솜붙잡간선도니어떤우티허다루티모이여자친구여기여기는여자친구예요네양인사가기다누구에게꽃을주었어요네미안다반아웃가드카노노나여기다여자친구에게꽃을주었어요내가꽃을주었어요내가선생님보고난꽃을거반꽃을거반해왜보고치은좀먹는거나다시또꽃을내가반어떻게하다간맛살이면에តោះនេះលោកម៉ែបងប្អូនត្រូវធ្វើជាមួយគ្នាបងប្អូនកុំភ្លេចស្គប់វីដេអូហើយទៅសេហើយចាំមើលវីដេអូបន្តដើម្បីដឹងថាបងប្អូនអាចចេះធ្វើប៉ុណ្ណាហើយបើសិនជាចង់ខ្ញុំខែជួនអាចឆានពេកឬក៏ផុនខមខមមិននៃវីដេអូរបស់យើងតោះទី1 누구에게택배를보냈어요เนี่ยគឺនិយាយថាបានថ្ងៃនេះ친구មែនទេអញ្ចឹង친구에게តើដល់នេះ친구에게គេដែរ택배배를보냈어요맨친구에게택배를보냈어요다TV 누구에게케이크를주었어요다만아이놈케이크간노노나맨나이제니껏껏그보트놈케이크하이껏껏생각껏껏딸맨딸이제아이아게곤스레이버곤이제니요새마딸에게맨에딸에게케이크를이게래주었어요주었어요주었어요맨에딱띠바이선생님안녕하세요맨에내야다나라이네크루맨에전누구한테카드를써요따뜻해카드는따간노누나니카드카드어디카드준보고나카드준보가도이는카드다전유다나타마이다오오고안데나마선생님다녀선생님인사바한테르가바게라선생님게메네선생님께카드를써요마네카드를써요또티본그다누구한테전화해요따커뜨간노노나이제커다나래부모님메네부모님이제부모님
께전화해요전화해요맨에부모님께전화해요뭐아이형부모님저법이구상용같은로께맨에전그민폐당버지거버지전그나보나요아이틀마태관이반ដោយសារតែវិជ្ជករបស់យើងត្រូវហ៊ានធ្វើហ៊ានអានឲ្យបានច្រើនដើម្បីបងប្អូនកាន់តែសុំក្នុងរបាត់ហ្នឹងតើដល់គ្នាអូខេខ្ញុំអរគុណសម្រាប់ការសិក្សាថ្នាក់វិជ្ជករជាមួយគ្នាហើយទម្រង់នេះស្គនទៅខ្លួនឯងនិយាយត្រូវព្រោះប្រើមនុស្សចាស់ផ្សេងប្រើទៅកាន់ភ័ក្រអីផ្សេងបងប្អូនច្រឡំតើដល់គ្នាអរគុណជួបគ្នានៅវីដេអូក្រោយជំរាបលា